ត្រូវតេស្តនិកជនការងារស្នូលរបស់មន្ត្រីប៉ោះនគរបាលនៅតាមមូលដ្ឋានគឺត្រូវការពារសុខសុវត្ថិភាពជូនទៅដល់ប្រជាពលរដ្ឋក្តាប់ព័ត៌មានឲ្យបានអំពីទីកន្លែងណាដែលអសន្តិសុខទៅដល់ប្រជាពលរដ្ឋហើយជាការទទួលខុសត្រូវរបស់មន្ត្រីនគរបាលប៉ោះដែលត្រូវធ្វើការដោះស្រាយឲ្យបានក្នុងនោះគឺពិសេសមន្ត្រីធ្វើរបាយការណ៍ពីរឿងសតទៅជារឿងខ្មៅជាដាច់ខាត អាយ៉ដមសុយសែមប្រធានក្រុមការងាររីរដ្ឋាភិបាលចុះមូលដ្ឋាននៃខេត្តពោធិ៍សាត់គឺបានឲ្យដឹងនៅក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយនឹងកម្លាំងមន្ត្រីប៉ោះនគរបាលនៅទូទាំងស្រុកបាកានកាលពីម្សិលមិញដែលបានកោតសរសើរដល់កម្លាំងប៉ោះនគរបាលទាំងអស់នៅក្នុងស្រុកបាកានទោះជាកម្លាំងនៅមានតិចតែកន្លងមកគឺមានការលះបង់មានទឹកចិត្តមោះមុតតស៊ូបម្រើប្រជាពលរដ្ឋបានយ៉ាងល្អ អាយ៉ដមសូមឲ្យបន្តបន្ថែមទៀតនៅការងាររក្សាសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានពិសេសគឺត្រូវបង្ក្រាបឲ្យបានជាដាច់ខាតនៅករណីគ្រឿងញៀនករណីក្មេងទំនើងករណីល្បែងស៊ីសងនិងការឆក់ត្រីគ្រប់កម្រិតអាយ៉ដមបានបន្តថាក្នុងនាមជាអ្នករៀនច្បាប់ជាមន្ត្រីនគរបាលដែលជាអ្នកអនុវត្តច្បាប់គឺត្រូវគោរពច្បាប់ឲ្យបានម៉ឺងម៉ាត់បំផុត ត្រូវយកភាពយុត្តិធម៌ជាគោលព្រោះនៅពេលដែលប្រជាពលរដ្ឋទទួលបាននូវភាពអយុត្តិធម៌ធ្វើឲ្យពួកគាត់មានការថ្នាំងថ្នាក់ចិត្តនិងស្អប់មន្ត្រីនគរបាលជាទីបំផុតអាយ៉ដមបានជំរុញទៅដល់មន្ត្រីប៉ោះនគរបាលត្រូវជួយសម្រួលការងារធ្វើឯកសារសេវាសាធារណៈផ្សេងៗជូនដល់ប្រជាពលរដ្ឋឲ្យបានឆាប់រហ័សមន្ត្រីទុកចោលនោះទេហើយត្រូវបន្តធ្វើអំពើល្អៗជាមួយនឹងប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវទន់ភ្លន់ស្លូតបូតជាទ
ដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរស់នៅមានសេចក្តីសុខនិងគ្មានភាពភ័យខ្លាច។